ថ្ងៃនេះខ្ញុំឲ្យសារ៉ា rating ឈុតខ្ញុំថ្ងៃនេះឲ្យមកលើមក ឲ្យអូយបញ្ជើអត់ស្អាតផង ឲ្យយកទៅជើងពីថតដល់ទៅជើងហើយនេះ ឲ្យបងមកបញ្ជើបងនេះខ្ញុំស្រឡាញ់មកដល់ទៅដល់ អហើយដឹងមូលហេតុអីបានខ្លាចជា កូនប្រឡោះ ដៃគូរបស់សិលាយអត់ មិនចឹង ដោយសារតែពពកអត់បានមកហើយយើងយើងពងដីសុកសុកអូយើងឡើងថតមកហ្នឹងហើយ យ៉ាមិនបបមកចឹងវីដេអូបបមិនមកចឹងមិនຕົក ព អី ពកខ្លាចខាងស្រីអត់ចិត្តស៊ូពុនេះមើលនេះញ៉ាទៅទៅហើយត្រូវអត់បក បានមក ទៅទៅដំបូងមកចឹងក្រោយអត់ ឡានហប់ថត ខ្លាចព្រមថតយក ឡាយផងថតអូយទៅមិនថាឡាយផងថតត្រូវអត់ ខ្លាចព្រមថតទេអត់គ្នាហើយឃើញគេខមមិនដែរថាចេះឲ្យខ្ញុំថតមួយសារ៉ាទៅថតអីគេបាទខ្ញុំអត់ដឹងខ្ញុំពងតាដេកខ្ញុំពងតាដេកគេចាប់ដាស់ឲ្យថតហ្នឹងអ្នកអត់គ្នានេះវីអូនៅដើរលេងជាមួយប្លាស់គេនៅថែមថ្មថែមថ្មីនេះបាត់2ថ្ងៃមកវិញថែមថ្មីទៅខាងក្រោមនៅហេតុ នៅហើយតពេលទៅទៅប្រកាសដាក់អូសាលើកនោះទីបោះសាហា អឺឃើញថ្មីនេះគឺស្អាតសាហាវអ្នកគ្នាឃើញអីយ៉ាបាទអ្នកគ្នាមុននឹងខ្ញុំមកតែងថតនោះគឺប្រើជាមួយនឹងពេលនេះហើយឃើញស្បែកមុខខ្ញុំ3គីឡូហើយចាំងអត់និយាយទៅអានេះគឺជាស្ដេចលេផ្ដល់សំណើមនៅស្បែកមុខហើយការពីកណ្ដាលថ្ងៃទៀតសម្រាប់អានេះវិញជួយបិទបាំងស្នាមបានល្អមែនតើអ្នកគ្នាអ្វីដែលសំខាន់គឺមាន SPF 54ទៀតនេះសម្រាប់សាច់សាន់ត្រូមកជំរឿនអ្នកគ្នាពេលដែលយើងលើកហើយមានអារម្មណ៍ថាស្បែកមុខយើងត្រជាក់អ្វីដែលសំខាន់គឺយើងឲ្យគីឡូមកអ្នកគ្នាណាបន្តមកទៀតយើងប្រើជាមួយនឹង BB នេះជួយបិទបាំងស្នាមមកគឺល្អបំផុតអញ្ចឹងសម្រាប់អ្នកគ្នានៅកំពុងស្វែងរកលេខការពារតែអាចប្រើមកគោនេះបាន។